យើងរៀនគណនាលំហាត់ complex តនេះជាប្រភេទដោះស្រាយសមីការ complex ទី1ចាប់ដើមដោះស្រាយសមីការ complex ដោយយើងដោះស្រាយសមីការ complex កសិតការ៉េដក2សិតបូក5មក0អញ្ចឹងដើម្បីដោះស្រាយទី1យើងត្រូវស្គាល់ a b c អញ្ចឹងអាហ្នឹងវាចូលរៀងបែបនេះចូលរៀង a x ការ៉េបូក bx បូក c មក0អញ្ចឹងយើងត្រូវស្គាល់មួយណាជា a មួយណាជា b សិនអញ្ចឹង a របស់យើងមើល a របស់យើងខាងមុខសិតការ៉េហ្នឹងមាន1ចំណែកថា a របស់យើងស្មើ1ចុះ b របស់យើងចុះសិតនេះ 3x ចុះសិតនេះខាងមុខនេះ3ដែរអញ្ចឹង b របស់យើងដក2ហើយកន្លែងនេះ c ស្មើ5ដើម្បីដោះស្រាយសមីការយើងត្រូវសរសេររូបមន្ត data ស្មើនឹង b ការ៉េដក 4ac អញ្ចឹង a របស់យើង b របស់យើងដក 2a របស់យើង c របស់យើងស្គាល់ហើយអញ្ចឹងយើងជំនួសចូលមក b ដក 2 4a របស់យើង1 c របស់យើង5តោះមកយើងគណនាអញ្ចឹងកន្លែងនេះយើងត្រូវចំណាំសញ្ញាដកនេះគឺស្មើនឹងដក 1ដក 1គឺស្មើនឹង e ការ៉េអញ្ចឹងអានេះយើងសរសេរបានខាងមុខនេះដកដូចជាវាដូចដក1គុណនឹង16វាស្មើដក16ណាទេអញ្ចឹងដក1នេះបាន e ការ៉េគុណជាមួយនឹង16ប៉ុណ្្នឹងឯងអញ្ចឹងយើងបាន e ការ៉េគុណជាមួយនឹង16ឬតោះឥឡូវយើងបញ្ចូលក្នុងឬឲ្យមកdata បញ្ចូលដាក់ក្នុងឬយើងបាន data របស់យើងe ការ៉េគុណនឹង16អញ្ចឹង16របស់យើងគុណជាមួយនឹង e ការ៉េយើងសេ e មកក្រៅបានបន្តមក16យើងអាចដើម្បីបញ្ចេញពីឬអានេះឬទី2អញ្ចឹង16ហ្នឹងត្រូវប្របែក16បានប៉ុន្មានយើងបាន4ការ៉េ e ការ៉េអញ្ចឹងយើងបាន 4e ដូចជាការ៉េសម្រួលនឹងឬទី2នៅសល់ 4e បន្តមកយើងរកឬដោះស្រាយសមីការគឺយើងត្រូវរកxហ្នឹងហើយយើងក៏យើងរកសិតអញ្ចឹងយើងសរសេរមកសិតអងយើងស្មើយើងសេរូបមន្តសិនអញ្ចឹងយើងមិនតាន់សិតអងសិតដឺហ្នឹងសិតអងសិតដឺរូបមន្តសិតអងសិតដឺគឺយើងបានដក b បូកដកឬ data លើ2អញ្ចឹងសិតអងរបស់យើងបាន b របស់យើងបាន b របស់យើងដក2ជាមួយនឹងដកនេះបានបូក2ឬ data របស់យើងរកឃើញបាន 4e លើស 2a របស់យើងខាងមុខ a របស់យើង1អញ្ចឹង2គុណ1អានេះសេវលាសិនមិនតាន់សេកាត់សេវលាសិនអញ្ចឹងអានេះបានបូក2លើ 4e អញ្ចឹងយើងចាប់2ជាកតាមកបាន1យើងស្រួលនឹង2ខាងក្រោមយើងបាន1លើ 2e អញ្ចឹងមួយទៀតសិតដឺ
សេមិនដែរមកតែបដូរសញ្ញាដំបូងអានេះសិតអងយើងយកបូកដល់វាសិតលើដក b ដក b ដកឬ data ចែកឲ្យ 2a ដក b ដកឬ data របស់យើង 4e ចែកឲ្យ 2a របស់យើង 1 នេះ a យើងមកជំនួសចូលនេះអញ្ចឹងយើងបានបូក 2 ដក 4 យើងចាប់ 2 ជាកតាមកបាន 1 ដក 2e ចែកឲ្យ 2 2សម្រួម 2 សល់ 1 ដក 2e អញ្ចឹងលំហាត់នោះមានតែប៉ុណ្ណោះចប់តមកយើងចូលទីខអញ្ចឹងយើងរកឃើញប៉ុណ្ណឹងហើយយើងដាក់ដូចនេះមកដូចនេះសិតអងមកយើង 2e សិតលើរបស់យើងសិតអងរបស់យើង1បូក 2e សិតលើរបស់យើង1ដក 2e ចប់យើងចូលលំហាត់ទីខបញ្ជាក់មួយទៀតខាងមុខនេះគេហៅផ្នែកពិតខាងក្រោយលេខដែលជាប់ e ហ្នឹងគេហៅផ្នែកនិមិត្តយើងចូលលំហាត់ទីខសិតការ៉េដក 2z បូក 17 ស្មើ 0 អញ្ចឹងយើងត្រូវស្គាល់ a របស់យើងសេអានេះមកដដែលមកគឺចូលទម្រង់នេះសម័យកាលហ្នឹងចូលរៀង a ការ៉េបូក bx ax ការ៉េបូក bx បូក c ស្មើ 0 អញ្ចឹង a របស់យើងនេះខាងមុខនេះលេខ 1 អញ្ចឹង a របស់យើងស្មើ 1 b របស់យើងដក 2 c របស់យើង17 បន្ទាប់មកយើងសរសេររូបមន្តធម្មតាមក data ស្មើនឹង b ការ៉េ 14ac អញ្ចឹង b របស់យើងស្គាល់ b របស់យើងដក 2 a របស់យើង 1 c របស់យើង17អញ្ចឹង 2 ដក 2 ដក 2 ការ៉េចេញមកបាន 4 4ដក 4 គុណដក 4 គុណនឹង 1 បានដក 4 ដក 4 គុណនឹង 17 យើងបាន4 ដង 28 ប្រើ2បាន 68 បានដក 68 អញ្ចឹងយើងបានដក 64 4 បូក 4 ដកនឹង 68 បានដក 64 អញ្ចឹងសញ្ញាដកអញ្ចឹងយើងដឹងហើយថាបញ្ចេញពីឬអាកាសទេតែដើម្បីបញ្ចេញពីឬអាកាសគឺយើងត្រូវសរសេរសញ្ញាដកហ្នឹងឲ្យទៅជា e ការ៉េគឺដកហ្នឹងដក 64 ហ្នឹងគឺបាន 1 គុណនឹង 64 អញ្ចឹងដក 1 ហ្នឹងបាន e ការ៉េ 64 នៅដដែលអញ្ចឹងយើងទៅចូលក្នុង data ឲ្យមកយើងគណនាឬ data ឲ្យមកគឺ data របស់យើងប៉ុន្មានដក 64 ដក 64 កន្លែងនេះយើងបាន 64e 64e 64ដើម្បីបញ្ចេញពីឬកើតយើងត្រូវបានបាន 8 គុណនឹង 8 អញ្ចឹងបានន័យថា8ការ៉េ e ការ៉េ69បានន័យថា8ការ៉េ8គុណ8បាន64ដូចដើមវិញយើងយក8គុណ8បាន64យើងបំបែកឲ្យទៅជាការ៉េដើម្បីសម្រួលជាមួយនឹងឫសការ៉េដូចគ្នាទៅយើងបាន 8e បន្ទាប់មកយើងសរសេររូបមន្តតែមកយើងរកសិតយើងសិតអងសិតលើរបស់យើងរូបមន្តដក b បូកដកឬ data ចែកឲ្យ 2a អញ្ចឹងសិតអងរបស់យើងប៉ុន្មាន b របស់យើងប៉ុន្មាន b របស់យើងគឺដក 2 បូកឬ data របស់យើងបាន 8e ចែកឲ្យ 2 a របស់យើង 1 យើងបានបូក 2
យើងបាន2 8e លើ 2 យើងចាប់2ជាកតាមកចាប់2ជាកតានេះចាប់2អានេះ8ចាប់2នៅសល់4 4e លើ 2 សម្រួលគ្នានៅសល់1 បូក 4e អញ្ចឹងសដៅរបស់យើងមួយទៀតយើងsẽដកមកដដែលមក 3 របស់យើងអញ្ចឹងយើងយកដកខាងលើយើងយកបូកខាងក្រោមយើងដកយើងដកនៅឬ data របស់យើង 8e 8e យើងបញ្ចេញហើយឬ data យើងបញ្ចេញហើយ 8e ចែកនឹង2 a របស់យើង1យើងបាន2ដកជាមួយនឹង 8e លើ 2 យើងចាប់2ជាកតាមកបាន1 8ចាប់2នៅសល់ 4e លើ2យើងសល់1ដក 4e ដូចនេះសិតអងនឹងសដៅរបស់យើងសិតអងរបស់យើងឃើញ1បូក 4e សដៅឃើញ1ដក 4e លំហាត់របស់យើងមានចាប់ចំប៉ុណ្ណាគឺយើងឃើញប៉ុណ្នេះអរគុណសម្រាប់ការតាម